រូបសំណាកមនុស្សពណ៌ខ្មៅដំក្បាលចុះក្រោមនឹងសិលាចារឹកពីផ្ទាំងដែលកសាងឡើងដើម្បីឧទ្ទិសជូនអ្នកស្លាប់ក្នុងរបបប៉ុលពតនិងជាការរំលឹកដល់សោកនាដកម្មនៃការជម្លៀសប្រជាជនជាង2លាននាក់ចេញពីទីក្រុងភ្នំពេញកាលពីឆ្នាំ1975ត្រូវបានគេប្តូរទីតាំងពីសួនមុខស្ថានទូតបារាំងទៅតំកល់នៅសារមន្ទីរគុកទួលស្លែងវិញបើតាមនគរបាលសម្ដាប់ធ្នាប់ដែលប្រចាំការនៅម្ដុំសួនលេអូប៉ូលមុខស្ថានទូតបារាំងនោះប្រាប់ថារូបសំណាកនិងសិលាចារឹកត្រូវបានគេលើកចេញប្រហែលជាមួយខែទៅហើយជំនួសមកវិញដោយទៅយកបាញ់ទឹកស្រោចស្មៅសួនច្បារចំណែកលោកមេតមាសភក្តីអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញប្រាប់ថាការបដូរទីតាំងនេះគឺមានមូលហេតុ2ទី1ដោយសាររូបនិងអក្សរលើផ្ទាំងថ្មមានអត្ថន័យរំលឹកដល់របបប្រល័យពូជសាសន៍ដូច្នេះគួរតែយកទៅដាក់នៅទួលស្លែងជាកញ្ចប់តែម្ដងដើម្បីងាយស្រួលបង្ហាញដល់អ្នកមកទស្សនាមូលហេតុទី2គឺងាយស្រួលដល់សិស្សានិស្សិតដែលមកធ្វើកម្មសិក្សាស្វែងយល់ពីប្រវត្តិសាស្ត្រនិងដំណើរការកាត់ទោសមេដឹកនាំធំធំនៃរបបកម្ពុជាប្រជាធិបតេយ្យកន្លងមករូបសំណាកនេះក៏បានបង្កការងឿងឆ្ងល់ដល់សាធារណជនផងដែរដោយសារអ្នកមួយចំនួនធំមិនបានដឹងពីអត្ថន័យរូបនោះឡើយប្រសិនបើមិនបានចូលទៅអានអក្សរលើផ្ទាំងថ្មដែលនៅសងខាងនោះគួររំលឹកថារូបសំណាកមនុស្សខ្មៅដំក្បាលចុះក្រោមនេះលោកសេរ៉ាបានប្រដៅឡើងនៅដើមខែតុលាឆ្នាំ2017ដោយទទួលស្គាល់ពីអង្គជំនុំជម្រះវិសាមញ្ញនៃតុលាការកម្ពុជាឬសាលាក្តីខ្មែរក្រហមបើចូលចិត្តកុំភ្លេចចុច Like និង Share ឬចុច Like button C first ដើម្បីទទួលបានព័ត៌មានថ្មីៗ